ចេះបើតែខ្ញុំដាក់លំមាន់ថ្ងៃហ៎ចេះបើតែមកគេកោអើយកោហ្នឹងហើយអូតាស្លាប់ហឺនៅពួកនោះរួចហើយបន់នឹងដល់7ថ្ងៃទៀតហើយ